បន្ទាប់ពីបញ្ចប់ការងារស្នូលរបស់អង្គភាពឧត្តមស្នេហ៍តូសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំបានដឹកនាំសហការីនិងអាជ្ញាធរដែនដីបាននាំយកអំណោយរបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនាយកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកមកផ្ដល់ជូនអតីតយុទ្ធជននិងប្រជាពលរដ្ឋដែលមានអង្ករ25គីឡូក្រាមមីមួយកេះទឹកអ៊ីទឹកត្រី1យួរនិងថវិកាមួយចំនួនផងដែរប្រជាពលរដ្ឋរស់នៅក្នុងភូមិត្រៃអូឃុំភ្នៅស្រុកសន្ទុកខេត្តកំពង់ធំពិធីនេះធ្វើឡើងនៅរុស្ស៊ីថ្ងៃទី22ខែធ្នូឆ្នាំ2020លោកវរៈសេនីត្រីលីស៊ីណានីផ្នែកគិលានដ្ឋាននៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំក៏បានផ្សព្វផ្សាយពីវិធានការការពារទប់ស្កាត់ការឆ្លងមេរោគ COVID-19 តាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលខណៈនេះកំពុងតែរៀបចំនៅលើពិភពលោកបច្ចុប្បន្នមានមនុស្ស70លាននាក់បានឆ្លងនិងមានមនុស្ស1លាន7សែនបានស្លាប់សម្ដេចតេជោហ៊ុនសែនក៏បានរៀបចំថវិកាជាតិនិងថវិការបស់សប្បុរសជនដើម្បីទិញវ៉ាក់សាំងចាក់ជូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសដោយសារនៅប៉ែកប្រទេសអឺរ៉ុបមានការឆ្លងមេរោគថ្មីដែលជាមេរោគដ៏សាហាវនេះបានបំបែកខ្លួនឆ្លងសាហាវជាងមុនហើយឆ្លងខ្លាំងជាងមុនរហូតដល់ 70% ដូច្នេះអង្គការសុខភាពពិភពលោកបានពន្យល់ដល់ប្រទេសមួយចំនួនឲ្យមានការប្រុងប្រយ័ត្នការពារមេរោគ COVID-19 ថ្មីនេះលោកមេឃុំប៉ែនវ៉ាន់ឌឿនតំណាងប្រជាពលរដ្ឋនិងអតីតយុទ្ធជនក៏បានថ្លែងអំណរគុណឧត្តមស្នេហ៍ឯកបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវព្រមទាំងក្រុមការងារនៃបញ្ជាការដ្ឋានតំបន់ប្រតិបត្តិការសឹករោងកំពង់ធំដែលជានិច្ចកាលតែងតែយកអស់ពីកម្លាំងចិត្តកម្លាំងកាយបម្រើប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងនៅក្នុងខេត្តកំពង់ធំក្នុងពេលដែលជួបការលំបាករបស់បងប្អូនប្រជាពលរដ្ឋនិងអតីតយុទ្ធជនឧត្តមស្នេហ៍តូសំសុនក៏បានពំរំការប្រាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិព្រឹទ្ធបណ្ឌិតបុរនីហ៊ុនសែនដែលជានិច្ចកាលសម្ដេចតែងតែគិតគូរយ៉ាងយកចិត្តទុកដាក់ពីសុខទុក្ខជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋយើងនៅគ្រប់ទីកន្លែងជាពិសេសសម្ដេចតេជោបានដាស់តឿនក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋគ្រប់រូបរួមទាំងអតីតជាតិជនត្រូវតែខិតខំថែរក្សាសុខភាពការពារសុខភាពដើម្បីជៀសផុតពីជំងឺ COVID-19 ដោយត្រូវតែអនុវត្តឲ្យបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរាយការណ៍